បងប្រៀបពីនដូចនៅភ្នំសន្ទុកយើងដែរCan you play? Oh, oh. Who is that, sir? Yeah. Tansati. Tòa màu đọc xám xâm lý tì bản ái lên lên ngang bàn.ខាងហិនទៅអឺដោយលាងអចិន្តាដែរណាអឺលាងអចិន្តាជីកថ្មភ្នំទៅជាកុហាដែរវាយូខាំហ្វ្រង់ឆៃណាថៃបាទនេះគឺជុងកូរ៉េណាអង់គ្លេសអូព្រះអង្គក្នុងជើណាដូចវៀតណាមទៅចិនវិញទៅចិនអូអូនៅមកបានព្រះអង្គច្រើនប្រឆិតមារីណាប្រឆិតយកព្រះអង្គបានច្រើនមហាយានវៀតណាមសូអង្គធំធំស្អាតនេះដាក់ពីហ្នឹងហ្វាយពីដល់ហ្នឹងថាតកោទីThank you.
sung cùng cùng bạn chia sẻ và sẽ hiện tại ra các thùng và các bình sẽ toàn đồ. Tất tiết không? Bình trăm bà hốc là to thì chịu. Yes.